ចឹងឡើយនេះយើងដល់ម៉ោងសល់តែ2នាទីចឹងហើយអាត្មានឹងបញ្ចប់នៅបញ្ហាសំណួរនេះហើយយើងបញ្ចប់តែម្ដងនៅក្នុងកិច្ចរបស់ពុទ្ធសាសនានៃយើងបើយើងនិយាយអំពីរឿងព្រះធម៌អ្វីទៅជាព្រះធម៌ទៅជាសភាវៈដែលត្រត្រង់ព្រះធម៌ក៏មាននៅក្នុងធម្មរតនៈដែលជារតនៈជាទីពឹងមាន3យ៉ាងមែនទេទី1ព្រះពុទ្ធទី2ព្រះធម៌ទី3ព្រះសង្ឃអញ្ចឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃដែលជាសរណៈឬក៏ជារតនវត្ថុដែលពុទ្ធបរិស័ទត្រូវគោរពត្រូវបូជាបើអ្នកឯណាមួយប្រមាថក្នុងព្រះពុទ្ធឬក៏ប្រមាថព្រះធម៌ឬក៏ប្រមាថព្រះសង្ឃទៅតាមអំណាចនៃការប្រមាថហ្នឹងបើថាស្រាលអាចធ្វើឲ្យខូចប្រយោជន៍ក្នុងបច្ចុប្បន្នវិនិច្ឆ័យក្នុងបច្ចុប្បន្នបើប្រមាថក្នុងលក្ខណៈធ្ងន់ធ្ងរអាចស្លាប់ទៅទៅកាន់ទីអបាយយភូមិមិនថាតែពធរទេសំបីតែប្រមាថក្នុងប្រសង់ដែលមាននៅគុណធម៌មាននៅសេចក្តីបរិសុទ្ធមាននៅការគោរពប្រតិបត្តិត្រឹមត្រូវហ្នឹងក៏ធ្វើឲ្យកើតទោសទៅកាន់ទីអបាយភូមិដែរណាប្រមាថក្នុងព្រះពុទ្ធក៏ដោយឥឡូវក្នុងន័យនេះអ្នកសួរគឺសួររឿងបុគ្គលដែលប្រមាថធម៌ឬក៏រារាំងមិនឲ្យគេស្ដាប់ធម៌រារាំងមិនឲ្យគេចាក់ធម៌បើកធម៌ជាដើមហ្នឹងតើមានទោសបែបណាដែរវាលើសន្តានការប្រមាថចេតនានេះបើសិនជាមានការប្រមាថធ្ងន់មើលងាយអ្នកស្ដាប់ធម៌ឬក៏មិនចង់ឲ្យគេស្ដាប់ធម៌ឬក៏ប្រមាថក្នុងធម៌នោះដែលខ្លួនមិនចូលចិត្តណាមិនចូលចិត្តម្នាក់ឯងវាបាបម្នាក់ឯងល្មមបើមិនចូលចិត្តខ្លួនឯងហើយទៅខាងឃាគេមិនឲ្យចូលចិត្តតាមខ្លួនទៀតអានឹងបាបមួយទៀតត្រួតពីលើគ្នាបាបត្រួតពីលើគ្នាអញ្ចឹងទោសនឹងវាធ្លាក់ដល់កម្រិតណាវាអាស្រ័យទៅលើចេតនាទេថាការប្រមាថនឹងវាមានការប្រមាថធ្ងន់ឬក៏ជាការប្រមាថល្មមនៅក្នុងនៃធម៌ហ្នឹងអញ្ចឹងហើយបើយើងនិយាយពីបញ្ញាមកវិញបញ្ញាមានប្រមាណយើងរៀនថ្ងៃមុនបញ្ញាមានប្រមាណផ្លេចអស់ទៀតចូលសភៅទៀតបញ្ញាមាន3សុតមយៈបញ្ញាចន្តាមយៈបញ្ញាភាវនាមយៈបញ្ញាបញ្ញាមាន3បញ្ញាកើតពីការស្ដាប់ឲ្យឈ្មោះថាសុតមយៈបញ្ញាបញ្ញាកើតពីការត្រិះរិះពិចារណាកើតពីការចន្តាមយៈបញ្ញាបញ្ញាកើតពីការចម្រើននៅភាវនាសមថាវិបស្សនាអញ្ចឹងបញ្ញាទាំង3នេះបើមានក្នុងសន្តានចិត្តរបស់បុគ្គលណាហើយបុគ្គលនោះរមែងមាននៅបញ្ញាភ្លឺថ្លាមោះមុតហើយអាចធ្វើនៅការអស់ទៅនៃសេចក្តីទុក្ខរហូតដល់ការសម្រេចមគ្គផលអញ្ចឹងយើងនិយាយអំពីការហាមមិនឲ្យអ្នកដតីស្ដាប់ធម៌ហាមមិនឲ្យគេចាក់ធម៌វាស្មើអីស្មើបំបិតបញ្ញារបស់គេព្រោះមនុស្សល្ងង់ត្រូវការស្ដាប់
ច្រើនដើម្បីឲ្យចេះបើយើងមិនឲ្យគេស្ដាប់យើងព្យាយាមបិទផ្លូវរបស់គេបិទសេចក្តីល្អរបស់គេបិទអាខ្លួនឯងនឹងឲ្យបិទអ្នកដតីទៀតអញ្ចឹងតោះហ្នឹងអាដូចព្រះអង្គលើកឡើងអញ្ចឹងវាបានសេចក្តីល្ងងខ្លៅមកវិញផលនៃតោះបើប្រមាថធ្ងន់ធ្ងរអាចបាត់ផ្លូវឋានសួគ៌នៅពៀនឲ្យទៅកើតក្នុងទីអបាយភូមិទៅទៀតអោះបើសិនជាស្អប់ធម៌ច្រើនទៀតដល់ពេលចិត្តស្លាប់វង្វេងឲ្យទៅលឺធម៌ស្អប់ធម៌ស្ដាប់ធម៌មិនបានទៀតណាអានឹងអញ្ចឹងហើយនិស្ស័យស្ដាប់ធម៌នេះមិនមែនណាចិត្តស្ដាប់បានទេដល់តែមាននិស្ស័យដែរណាបានស្ដាប់បានអញ្ចឹងហើយយើងសួរថាធម៌ហ្នឹងជាធម៌របស់អ្នកណាធម៌របស់ពុទ្ធអញ្ចឹងយើងក្នុងនាមជាបរិស័ទនេះយើងមិនគប្បីទៅរារាំងទៅខាំងឃាមិនឲ្យអ្នកដតីគេស្ដាប់ធម៌ទេវាគ្រាន់តែថាយើងប៉ុណ្ណេះទេស្ដាប់មានកាលមានវេលាណាប់តើណាបានថាស្ដាប់មានកាលមានវេលាជួនកាលពេលដែលគេមានពិធីគេកំពុងតែបំពេញបន់ឬក៏អីចឹងទៅកំពុងតែរៀបកិច្ចយើងទៅយុទ្ធចាក់រំខានគេក៏វាមិនត្រូវកាលដែរណាប់តើណាអញ្ចឹងក៏ចាក់ហ្នឹងមានកាលវេលាហ្នឹងមួយទៀតការសម្ដែងធម៌ក៏ចឹងដែរមានកាលមានវេលាបើសិនជាកាលមិនគប្បីក៏យើងមិនគប្បីសម្ដែងអីចឹងដែរសំបីតែទាំងគ្រូវិបស្សនាទាំងគ្រូសមាធិនឹងទាំងគ្រូដែលបរិយ័តក៏ដោយសម្ដែងធម៌ហ្នឹងគឺមើលកាលវេលាដែរទីហោថាក្នុងទៀមស្រាគេកំពុងតែផឹកស្វឹងយកធម៌ទៅចាក់ក្នុងទៀមស្រាហ្នឹងគេស្ដាប់បានទេបំជេរហុយដៃភុះណាអាហ្នឹងមិនត្រឹមតែមិនបានយកបន់ទៅឲ្យគេទេយកបាបបន្ថែមឲ្យគេទៀតណាប់តើណាស្ដាប់ចូលកំពុងតែស្វឹងអូបនួហ្នឹងណាប់ចូលទេណាប់ចូលទេអញ្ចឹងហើយមិនមែនថាឲ្យតែយើងធေါ်ហ្នឹងឯងយើងចាក់ធေါ်ទៅថាត្រូវហើយពេលខ្លះយើងចាក់ធေါ်ប៉ុន្តែចាក់ឲ្យស្គាល់កាលចំដែរណាកុំចិត្តទៅពីចាក់ខុសទំនងអាហ្នឹងក៏វាកាតោសមកវិញដែរណាពេលខ្លះគេកំពុងតែស្ងៀមស្ងាត់សមាធិឯងតែវងវាងចាក់ធေါ်អញ្ញាអញ្ញៃធ្វើឲ្យខូចមួយចុះបើចាក់គ្រប់តែគ្នាទៅម្នាក់ចាក់បន្តិចម្នាក់ចាក់បន្តិចទៅធ្វើម៉េចស្ដាប់កើតអារម្មណ៍ស្ងប់អត់ទេអញ្ចឹងឲ្យស្ដាប់ទៅឲ្យមានកាលមានវេលាអញ្ចឹងទៅហើយបើស្ថាម្នាក់ខ្លួនយើងអត់អីទេសំខាន់ចង់និយាយអាចុំគ្នាបើថាខ្លួនឯងស្ដាប់មួយយប់ទៅភ្លឺណាក៏ស្ដាប់ទៅគ្មានអាមគាត់អីទេណានិយាយសំដែងមួយយប់ទៅភ្លឺអីក៏សំដែងទៅចុះម្នាក់ឯងប៉ុនចង់និយាយថាជុំគ្នាជុំគ្នានឹងចិត្តយើងមិនដូចចិត្តគេទេណាប់តើណាពាក្យថាចិត្តយើងមិនដូចចិត្តគេពេលខ្លះគេត្រូវការស្ងាត់ហើយយើងនេះត្រូវការស្ដាប់ហើយចោះសួរថាគេកំពុងតែចង់ស្ងាត់ហើយយើងកំពុងតែចង់ឮវាត្រូវគ្នាទេវាប្រកាសជាមិនត្រូវហើយយើងទៀមទាឮគេទៀមទាស្ងាត់អញ្ចឹងវាផ្ទុយគ្នាតែយើងហ៊ានតែចាក់អាអ្នកដែលគេត្រូវការស្ងាត់គេប្រកាសជាខឹងហើយណាប់តើណាគេប្រកាសជាខឹងហើយអញ្ចឹងហើយចាក់ហ្នឹងឲ្យស្គាល់កាលវាប៉ុន្តែនិយាយក្នុងន័យនេះចង់និយាយថាអ្នកបតុចបង្អាក់មិនចង់ឲ្យគេចាក់ធေါ်ក្នុងន័យមួយមិនចង់ឲ្យគេស្ដាប់មិនចង់ឲ្យគេយល់ដឹងមិនចង់ឲ្យរីកចម្រើនតាមពិតបើយើងអ្នកពុទ្ធសាសនាអត់គប្បីប្រកាន់ទេធေါ်ណាក៏ដោយស្ដាប់ទៅឲ្យតែបានសុខបានចម្រើនឲ្យតែកើតបញ្ញាមានតែត្រេកអរឲ្យ
ឲ្យចាក់ឲ្យស្ដាប់ឲ្យខំស្ដាប់ទៅលោកយាយណាលោកតាណាធម៌ហ្នឹងល្អណាខំប្រឹងស្ដាប់ទៅឲ្យកុំប្រកាន់ធម៌ណាក៏ដោយឲ្យតែស្ដាប់ទៅយើងមានបញ្ញានាំសុខចម្រើនកុំប្រកាន់បាទអាត្មាច្រើននិយាយខ្លីមួយម៉ាត់ថាព្រះសម្មាសម្ពុទ្ធសម្ដែងមកមិនឲ្យយើងប្រកាន់ធម៌ទេណាប់តនេះរហូតដល់លោកពោលថាមិនថាក្នុងលទ្ធិនិក្រុនឬក៏ក្នុងលទ្ធិសាសនាដតីក្រៅពុទ្ធសាសនាបើគេមានពាក្យប្រៀនប្រដៅណាល្អល្អយើងស្ដាប់ទៅនាំឲ្យកើតបញ្ញាហើយធ្វើឲ្យយើងបានសុខចម្រើនក្នុងបច្ចុប្បន្នយើងស្ដាប់ទៅណាប់តនេះកុំប្រកាន់ថាមានតែអញមិនក្រានបើគេនេះមិនអត់ក្រានបើមានតែធေါ်គ្រូអញបានវាអស់ចាធေါ်គ្រូគេនោះវាអត់កើតកុំប្រកាន់ធေါ်អញ្ចឹងណាប់តនេះនៅគ្រាន់តែថាយើងស្ដាប់ទាំងអស់ប៉ុន្តែយើងចេះវិនិច្ឆ័យអ្វីដែលល្អអាក្រក់ជាប្រយោជន៍អញ្ចឹងហើយបាននេះតួបញ្ញាទី2គេហៅអីចន្ទាមយៈបញ្ញាស្ដាប់នឹងត្រូវត្រេះរិះទៀតព្រោះឥឡូវធေါ်វាសបោដែរណាយាយណាធေါ်សបោដែរបើធေါ်ខ្លះលាយគីមីច្រើនណាធေါ်ឥឡូវណាធေါ်មិនតែបន្លែគីមីទេធေါ်ក៏សបោគីមីដែរស្ដាប់មិនស្រួលឈួតអស់វែងអស់អញ្ចឹងស្ដាប់ពិចារណាមើលទៅរកបញ្ញាណាស្ដាប់យកបញ្ញាអញ្ចឹងហើយយើងស្ដាប់ទៅធម៌ណាស្ដាប់ទៅធ្វើឲ្យយើងបានស្ងប់ចិត្តធ្វើឲ្យយើងកើតបញ្ញាយើងព្យាយាមស្ដាប់ទៅមួយទៀតបើសិនជាគេធ្វើមិនបានដូចយើងឬក៏គេពួកនិស័យមនុស្សវាខុសគ្នាអ្នកខ្លះនិស័យចូលចិត្តធ្វើទានអ្នកខ្លះនិស័យចូលចិត្តធ្វើសិលអ្នកខ្លះនិស័យចូលចិត្តសមាធិអ្នកខ្លះចូលចិត្តសិក្សាបរិយត្តិធម៌ខ្លះទៀតនិស័យចូលចិត្តស្ដាប់ច្រើនអញ្ចឹងបើដឹងថានិស័យនឹងគេចូលចិត្តស្ដាប់ច្រើនឲ្យគេស្ដាប់ទៅយើងមិនចូលចិត្តស្ដាប់យើងកុំស្ដាប់ទៅប៉ុន្តែណាស់ថាមនុស្សយើងវាចិត្តចង្អៀតចង្អៀតត្រង់ថាឯងមិនចូលចិត្តស្អីហើយចង់ឲ្យគេដតីមិនចូលចិត្តដូចខ្លួនដែរវាណាស់ថាអញ្ចឹងទេមនុស្សយើងវាចូលចិត្តតែអញ្ចឹងបើមិនចិត្តឲ្យឆ្លោះគ្នាហ្នឹងអាឯងចូលចិត្តអីចាំងចង់ឲ្យគេចូលចិត្តដូចខ្លួនឯងអញ្ចឹងហើយតែបើគេមិនចូលចិត្តដូចខ្លួនធ្វើតាមខ្លួនតាំងមូម៉ៅក្តៅក្រហាយខឹងគេហ្នឹងប៉ុន្តែអត់គិតថាគេចូលចិត្តរបស់ហ្នឹងយើងមិនចូលចិត្តយើងក៏គួខឹងគេអីពេលខ្លះដែលអាត្មាខ្ញុំមិនណាច្រើននិយាយថាយើងមិនអាចធ្វើតាមគេបានទេហើយឲ្យគេមកធ្វើតាមយើងក៏មិនបានដែរហើយយើងនឹងឲ្យធ្វើតាមគេក៏មិនបានដែរដូចគ្នាអញ្ចឹងអត់បានដូចគ្នាអញ្ចឹងឲ្យគេមកតម្រូវចិត្តយើងក៏អត់បានដែរហើយយើងទៅព្យាយាមឲ្យតម្រូវចិត្តគេក៏អត់បានដែរអញ្ចឹងសំខាន់ថាធ្វើអីក៏ធ្វើចោះតាមដំណើររៀងខ្លួនកុំឲ្យតែបៀតបៀនគ្នាឈ្នានេះគ្នាទៅវាសក់ហើយអាហ្នឹងអញ្ចឹងអញ្ចឹងឯងចូលចិត្តស្ដាប់ទៅជាអធិស្ឋានរបស់អ្នកស្ដាប់អាហ្នឹងអញ្ចឹងប៉ុន្តែយើងវាណាស់អញ្ចឹងមិនថារៀនធោះព្រះចរាណាស់ប៉ុនប្រកាន់ក្រាស់ច្រើនពេញក្នុងសន្តានចិត្តអូថ្ងៃនេះសម្ដីព្រះច្រើនប៉ុន្តែចិត្តមាច្រើនវិញសម្ដីព្រះចរាណាស់ប៉ុន្តែចិត្តមាវាច្រើនជាងចិត្តព្រះណាប់តនណាខ្លះធោះព្រះថាតមាត់ទេប៉ុន្តែចិត្តអត់ព្រះជាមួយទេណាតបថ្ងៃអ្នកខ្លះអ្នកខ្លះធ្វើបន់ប៉ុន្តែមិនមែនចិត្តបន់ជាមួយបន់ទេអញ្ចឹងហើយចំណុចហ្នឹងដែលយើងត្រូវគិតត្រូវពិចារណាអញ្ចឹងនិយាយពីចំណុចទាំងអស់ហ្នឹងបើសិនជាយើងគិតថាក្នុងតួបញ្ញាមានការស្ដាប់នេះសំខាន់ណាស់ការយល់ដឹងអ្នកមិនសូវបានសិក្សារៀនសូត្រអ្នករងិតរងងត្រូវការស្ដាប់ក្នុងមុនគេឲ្យមនុស្សយើងដាប់តាន់ហ្នឹងនិយាយមិនអញ្ចឹងអ្នកអត់ចេះអសត្រូវការស្ដាប់អ្នកចេះក៏ដោយអត់មានពេលសម្រាប់រៀនត្រូវការស្ដាប់
មិនអញ្ចឹងអញ្ចឹងអាការស្ដាប់នឹងដើរតួមុនគេណាសតមយៈបញ្ញាអញ្ចឹងបានព្រះអង្គលោកលើកដាក់ខាងដើមគេនេះគឺបញ្ញាកាលពីស្ដាប់អញ្ចឹងបានព្រមហ្នឹងក្រោយពីព្រះអង្គត្រាស់ដឹងហើយអត់ទាន់សម្ដែងធម៌សហម្បតីព្រមតរតនីព្រះអង្គប្រមាណដង3ដងបានព្រះអង្គថាមនាលសហម្បតីព្រមចូលអ្នកបើកនៅសោតប្រាសាទចាំត្រង់ត្រាប់ស្ដាប់ចុះតថាគតនឹងសម្ដែងនៅធម៌ឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ស្អីទៅសោតប្រាសាទបើកត្រជាចាំតងត្រង់អីគេត្រជាត្រង់អីត្រង់សំឡេងអីសំឡេងនៃព្រះធម៌បង្ហូរចូលព្រះធម៌នេះអញ្ចឹងហើយបើកាលណាដែលយើងមិនចេះយើងមិនដឹងយើងល្ងង់យើងត្រូវការស្ដាប់អញ្ចឹងបាន45ឆ្នាំហ៎ព្រះអង្គនិមន្តធ្វើអីយើងប្រោះសັດសម្ដែងធម៌អវាទណែនាំហ្នឹងដើម្បីឲ្យស្ដាប់យល់ដឹងដើម្បីប្រតិបត្តិត្រង់ត្រូវធ្វើសេចក្តីល្អគេនេះនេះការសម្ដែងការបញ្យលការណែនាំចុះបើយើងបិទបាំងមិនឲ្យសម្ដែងធម៌ខាំងឃាមិនឲ្យផ្សព្វផ្សាយធម៌បាបធ្ងន់ណាស់វាស្មើនឹងបាត់ផ្លូវសួរនៅពៀនគេណាអញ្ចឹងតោះហ្នឹងបើប្រមាថខ្លាំងវាស្មើនឹងយើងរួមបំផ្លាញសាសនាមិនចង់ឲ្យពុទ្ធសាសនារីកចម្រើនទេអ្នកខ្លះដើម្បីទៅផលប្រយោជន៍ផ្ទាល់ខ្លួនមិនឲ្យគេស្ដាប់ធម៌ដតីច្រើននេះស្ដាប់តែធម៌អញបានហើយធម៌គេផ្សេងកុំស្ដាប់ណាធម៌អញនេះវាល្អជាងគេហើយធម៌គេវាមិនល្អនេះឈ្មោះថារួមចំណែកបំផ្លាញសាសនាឲ្យដើម្បីប្រយោជន៍ជាអាត្មានិយមខ្លួនឯងចង់បានតែប្រយោជន៍ខ្លួនឯងបាត់សិទ្ធិសេរីភាពមិនចង់ឲ្យគេស្វែងរកធម៌ដតីសំបីតែខ្លួនឯងនឹងធ្វើតែព្រះអរហន្តអញ្ចឹងជាបុថុជនសោះហ្នឹងតែមើលឯងចេះធម៌អស់ណែមិនឲ្យគេស្ដាប់ធម៌ដតីស្ដាប់តែធម៌ឯងកុំគិតអញ្ចឹងចាំមកខ្ញុំកណាអាត្មាសួរកូនសិស្សទាំងអស់ដែលធ្លាប់រៀនជាមួយខ្ញុំកណាអាត្មាមិនដែរឲ្យប្រកាន់ធម៌ទេហើយក៏មិនដែរឲ្យប្រកាន់គ្រូដែរមានតែជំរុញសិស្សនឹងឲ្យជាយាមស្ដាប់ទៅច្រើនជាយាមរៀនឲ្យច្រើនមានតែជំរុញសិស្សអញ្ចឹងអត់ដែរទៅហាមគាត់ណែមករៀនមួយគ្រូឲ្យកុំទៅរៀនមួយគ្រូនេះកុំទៅរៀនមួយគ្រូនោះអត់ដែរសោះសួរគ្រប់សិស្សទាំងអស់ចុះតាំងពីធ្លាប់មកស្គាល់ទាំងអ្នកក្នុងស្រុកក្រៅស្រុកអីខ្ញុំកណាអាត្មាដែរហាមគាត់ព្រោះគិតថាខ្លួនឯងចេះក៏មានកម្រិតដែរទទួលស្គាល់ខ្លួនឯងចឹងព្រោះមានព្រះអរហន្តនេះណាសំបីព្រះអរហន្តក៏ព្រះអង្គមិនដែរប្រកាសថាព្រះអង្គអ្នកចេះធម៌អស់ដែរអត់មានទេហើយចុះយើងបុថុជនតែប្រកាសខ្លួនអីអ្នកគ្រាន់បើនោះមិនចឹងអញ្ចឹងវាមានតែអ្នកកំណត់ចង្អៀតទេចង់បានលៀបចង់បានសក្ការៈអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាជ្រេះកើតពីដែកវាត្រឡប់ស៊ីដែកវិញផ្លែឫស្សីកើតពីឫស្សីប៉ុន្តែទៅសម្លាប់ដើមឫស្សីផ្លែចេកវាកើតពីដើមចេកប៉ុន្តែវាទៅសម្លាប់ដើមចេកអញ្ចឹងហ៎យ៉ាងណាលៀបសក្ការៈក៏ទៅសម្លាប់បុគ្គលពាលដែលប្រាថ្នានឹងដែរណែអញ្ចឹងអ្នកដែលប្រាថ្នាលៀបសក្ការៈនឹងបាត់មុខជាធំនឹងហើយភ្លេចគិតពីបុណ្យពីបាបល្អក្រក់ឲ្យធ្វើម៉េចឲ្យតែបានលៀបបានសក្ការៈបានយសស័កល្អក្រក់ទុកម្ដំសិនហើយអញ្ចឹងវារមែងបំផ្លាញបុគ្គលនឹងបំផ្លាញសេចក្តីថ្លៃថ្នូរបុគ្គលនឹងផងហើយបើសិនជាដើម្បីតែលៀបសក្ការៈនោះម្នាក់គឺកើតកំណត់អាត្មានិយមពុទ្ធសាសនាមិនអាចរីកចម្រើនបានអត់តលាយគេនេះបានអ្នកខ្លះកើតក្រុមអាចារ្យវិទ្យច្រើនជាក្រុមគ្រូអញក្រុមអញហើយ
ព្យាយាមបិទបាំងខៀខាំងមិនឲ្យទៅរកពលឹដតីឲ្យតែនៅក្នុងមកកង្វល់ខ្លួនឯងហ្នឹងមិនឲ្យគេចេញទៅរកពលឹដតីមិនឲ្យគេទៅរៀនពីសំណាក់គ្រូអាចារ្យដតីមិនឲ្យទៅស្ដាប់ធម៌អ្នកដតីទៀតឲ្យតែស្ដាប់ធម៌ខ្លួនឯងទៀតក៏មានដែរអាហ្នឹងហើយជាការរួមចំណែកមួយធ្វើឲ្យពុទ្ធសាសនាធ្លាក់ចុះព្រោះតែគំនិតអាត្មានិយមរបស់ពុទ្ធបរិស័ទមួយចំនួនណាផ្ទាល់នេះសួរថាហេតុចម្រើនទេធ្វើចឹងមែនហេតុចម្រើនពុទ្ធសាសនាទេគឺរួមចំណែកធ្វើឲ្យសាសនាធ្លាក់ចុះអាអ្នកគេមិនយល់មិនដឹងធ្វើមិនបានយល់ដឹងបើឯងជាយមបំបត្តិឲ្យហ្នឹងដឹងតែខ្លួនឯងមកកវល់តែគ្នាឯងហ្នឹងឲ្យគេយល់តែខ្លួនឯងមកកវល់មកកចប់ហ្នឹងធ្វើមិននឹងរីកចម្រើនធម៌ព្រះអត់ទេឲ្យទលំទលាយមិនមែនតែមកកដុំហ្នឹងទេអញ្ចឹងត្រូវយល់ពីចំណុចហ្នឹងហើយឃើញរងឯងអញ្ចឹងប្រកាន់ធម៌ឯព្រះមិនឲ្យប្រកាន់បើយើងប្រកាន់ដល់អញ្ចឹងវាឃើញហ៎បានជាតែឆ្លោះទាស់តែងគ្នាហើយគ្មានអីទេតែបីតាលៀបបានប្រការៈមុខមាត់ហ្នឹងជួងកាលទៅខ្លាចគេទៅរៀនពីដតីទៅឃើញអ្នកដតីរៀនទៅទៀតទៅខ្លាចគេឈប់មកគ្រប់បោជាខ្លួនឯងខ្លាចគេស្ដាប់ធម៌អ្នកដតីទៅវាជ្រះថ្លាទៅឈប់មកជ្រះថ្លាជាមួយខ្លួនឯងវាគ្មានអីទេសរុបន័យមួយម៉ាត់មកវិញថាខ្លាចបាត់លៀបបាត់សក្ការៈបាត់យសៈតែប៉ុណ្្នឹងសរុបខ្លីមកនោះបើថាអត់គិតចំណិចហ្នឹងទេអូមានតែត្រេកអបានអ្នកស្ដាប់ធម៌បានអ្នកយល់ធម៌បានអ្នកផ្សាយធម៌ត្រេកអសប្បាយទៅទៀតណាពួកអីដើម្បីឲ្យរីកចម្រើនឲ្យអ្នកល្ងិតល្ងងបានយល់បានដឹងដើម្បីឲ្យធម៌នៃប្រពុតហ្នឹងរុងរឿងធំថ្កើងតទៅមុខទៀតណាអ្នកដែលយល់ធម៌ហ្នឹងគេគិតអញ្ចឹងយ៉ាងសរុបមកវិញថាអ្នកដែលបាត់បាំងធម៌អ្នកដែលហាមឃាត់គេមិនអោយស្ដាប់ធម៌មិនអោយផ្សព្វផ្សាយធម៌ជាដើមអាចប្រមាថធ្ងន់ក្នុងមច្ឆាទដ្ឋិអាចធ្លាក់ទៅកាន់នរកណាអាចធ្លាក់ទៅកាន់នរកហើយជាតិដែលផុតពីមកវិញកើតជាមនុស្សវិញកើតជាតិណាណាល្ងង់មនុស្សហ្នឹងហើយបើថាធ្វើធម៌វិញអត់កើតធម៌ទេឲ្យតែអង្គុយធម៌មានស្អីមករំខានរហូតពួករំខានគេមិនអោយយល់ធម៌ហើយរៀនមិនក៏ដោយក៏អត់មានបញ្ញាភ្លឺថ្លាដែរព្រោះយើងវាបាត់បញ្ញាគេពីជាតិមុនមកហ្នឹងអញ្ចឹងអាហ្នឹងល្ងងសំពុជល្ងងអត់សំពុជចេះទេសំពុជល្ងងតាហ្នឹងដោះស្រាយប៉ុណ្ណេះចុះដោយសារដល់មកហើយខ្ញុំកណាត្មាមិនបន្តទៅទៀតទេសូមអនុមោទនីចាំមុនបច្ចុប្បន្នបណ្ឌកសាលកណាពុទ្ធបោះសាស្ត្រស្រីប្រុសទាំងអស់ណាសូមមិនបានចំណែកនៃធម្មទាននេះឲ្យសូមឲ្យជាអ្នកមានទឹកចិត្តល្អហើយសូមឲ្យធម៌នៃព្រះសម្មាសម្ពុទ្ធស្ថិតនៅក្នុងទឹកចិត្តរបស់យើងគ្រប់គ្នាហើយក៏សូមឲ្យបានទទួលយកនៅចំណែកនៃធម្មទាននេះសូមជាអ្នកមានបញ្ញាសមាធិគ្រប់គ្នាហើយទាំងពុទ្ធបរិស័ទក្នុងស្រុកក្តីក្រៅស្រុកក្តីគ្រប់បណ្ដាប្រទេសទាំងអស់ដែលកំពុងទៅតាមដានការស្ដាប់ការឡាយនេះហើយជួយแชร์នេះចែកចាយតគ្នាជាធម្មទានដើម្បីសេចក្តីសុខសេចក្តីចម្រើនក៏ដូចជាបានស្ដាប់បានការយល់ដឹងនិងធម៌របស់ព្រះសម្មាសម្ពុទ្ធនឹងហើយក៏សូមឲ្យអ្នកទាំងអស់គ្នានឹងបានណាចូលរួមចំណែកក្នុងការផ្សព្វផ្សាយពុទ្ធសាសនាណាការแชร์របស់យើងនឹងគឺជាការចូលរួមផ្សព្វផ្សាយនៅពុទ្ធសាសនាហើយយើងแชร์ណាមេដៃយើងចង្អុលដៃយើងនេះឬក៏ម្រាមដៃយើងនឹងណាមុននឹងចុច like ចុច share អ្វីក៏ដោយក្នុង Facebook គាត់ថាវាជាប្រយោជន៍ជាអត់វានាំមនុស្សសេចក្តីសុខសេចក្តីចម្រើនដល់អ្នកមើលអ្នកអានអ្នកអត់អ្នកស្ដាប់ពីអត់បើថាមានប្រយោជន៍ចាំសែទៅណាអ្វីដែលជាសេចក្តីល្អសែចែកចាយគ្នាដូចយើងចែកសេចក្តីល្អឲ្យគេយល់ដឹងអញ្ចឹងបើថាអ្វីដែលអាក្រក់អ្វីដែលមិនល្អទេកុំចែកចាយវានាំតែកើតទុក្ខកើតទោមនុស្សកើតនៅសេចក្តីក្តៅក្រហាយឬក៏ការយល់ខុសយល់ច្រឡំទេនឹងសូមអ្នកស្ដាប់ក៏ដូចជាតាមដានការឡាយនឹងសូមពិចារណាទាំងអស់គ្នាហើយក៏សូមបើគិតថាការសម្ដែងពធនេះអាចយល់នឹង
ចូលរួមក្នុងការផ្សព្វផ្សាយពុទ្ធសាសនាអាចแชร์តតគ្នាទៅណាแชร์បានបន់មិនแชร์បានបាបឯแชร์នេះចឹងសូមអរគុណនិងអរគុណគ្រប់គ្នាណាអនុមោទនាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យជាសັນហើយនៅភ័យសូមឲ្យជាសັນបានភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសັນបានសេចក្តីសោកទៅហោសូមឲ្យព្រះពុទ្ធសាសនារុងរឿងចម្រើនសូមឲ្យពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពព្រះសក្យមុនីសម្ពុទ្ធត្រង់ត្រាស់ថាណត្តិសន្តិបរាំងដតីក្រៅអំពីសេចក្តីស្ងប់ឡើយអនុមោទនាអញ្ចឹងយើងសម្រាប់បានទាំងអស់គ្នាឲ្យថ្ងៃច័ន្ទជួបគ្នាតាមពេលវេលាម៉ោងដដែល 8:09 យប់ថ្ងៃច័ន្ទណាហើយទឹកស្អាតយើងសម្រាប់មួយថ្ងៃអរគុណច្រើនសម្រាប់ការតាមដានស្ដាប់ទស្សនាគ្រប់គ្នាទាំងអស់ណាទាំងឆ្ងាយទាំងជិតចម្រើនពរជាថ្វាយគុំលា